ពីតពីបង្លាក់បន្តិចតាក់ទងជាមួយនឹងការងារដែលគាត់និយាយមិញធ្វើម្នាក់ឯងកាត់តម្នាក់ឯងអីម្នាក់ឯងចាពិបាកប៉ុន្តែដូចយើងគិតពីការដែលយើងជឿព្រះអង្គវិញក៏យើងជឿម្នាក់ឯងដែរអត់តន់មានដបងមុននឹងយើងអាចសម្រេចចិត្តបានយើងនឹងមានគ្រូដូចគ្នាប៉ុន្តែអ្នកដែលសម្រេចចិត្តចុងក្រោយគឺយើងហើយជឿព្រះអង្គក៏លំបាក អត់ស្រួលទេណាគេថាជឿព្រះអង្គស្រួលខ្ញុំគិតថាលំបាកសម្រាប់ខ្ញុំប៉ុន្តែលោកបងប្អូនស្រួលណាខ្ញុំចែកចាយមួយតាក់ទងជាមួយនឹងផ្ទះរបស់ខ្ញុំប៉ារបស់ខ្ញុំគឺជាសក្រិចវត្តម៉ាក់របស់ខ្ញុំដូនជីតារបស់ខ្ញុំគាត់អ្នកជឿពុទ្ធសាសនាទាំងអស់ខ្ញុំមិនដឹងថាខាងហ្នឹងគេមានអីខ្លះតែសិតតែអ្នកនៅក្នុងពុទ្ធសាសនាហើយជាតំណែងធំធំនៅទីនោះតាខ្ញុំដូចជាគាត់មានតូមួយនៅក្នុងវត្តអញ្ចឹងណាពីអ្នកយាយរបស់ខ្ញុំអញ្ចឹងតាំងពីទូចមកខ្ញុំទៅវត្តខ្ញុំទៅវត្តទៅស្ដាប់លោកសូត្រធម៌ហើយកាលហ្នឹងនៅក្មេងៗងើបមក3ព្រឹកទៅបោះបាយបិណ្ឌហើយគេសូត្របទស្អីគេខ្ញុំភ្លេចហើយទូចពេកអត់ចាំទេបទប្រែតហ្នឹងហ្នឹងហើយបងហើយដល់ពេលអញ្ចឹងទៅអញ្ចឹងតាំងពីទូចមកខ្ញុំត្រូវបានវឹកហាត់ជាអ្នកដែលជឿពុទ្ធសាសនាតាំងពីក្មេងតាំងពីខ្ញុំអាយុ2ឆ្នាំ3ឆ្នាំទៅវត្តរហូតថ្ងៃមួយខ្ញុំធំឡើងប្រហែលជាខ្ញុំរៀនថ្នាក់ទី9ទី10ប៉ារបស់ខ្ញុំគាត់កាលហ្នឹងគាត់ឈឺជំងឺបេះដូងហើយប៉ុន្តែ គាត់មានអ្នកគេហៅផ្សាយនឹងល្អចំនួនកៅជាងខ្ញុំមកចាំកៅម៉ានេះមានជនជាតិអាមេរិក2នាក់គាត់មកផ្សាយនឹងល្អទៅប៉ាម៉ាក់របស់ខ្ញុំប៉ារបស់ខ្ញុំជឿម៉ាក់របស់ខ្ញុំជឿហើយគ្រួសារខ្ញុំចាប់ដើមជឿបងវាចម្លែកត្រង់មួយថ្ងៃមួយប៉ារបស់ខ្ញុំគឺជាអ្នកដែលកាន់ពុទ្ធសាសនាជាប់ជួនមែនតែនប៉ុន្តែគាត់បានប្រកាសប្រាប់ទៅគ្រូគង្វាថាគាត់ថ្វាយជីវិតរបស់គាត់ទៅកាន់ព្រះយេស៊ូវជីវិតរបស់គាត់នៅសល់តិចមែនតើដោយសារតែគាត់កើតជំងឺមហារីកបេះដូងគាត់អាចព្យាបាលបានទេគាត់ចិត្តស្លាប់ហើយអញ្ចឹងគាត់ប្រកាសទៅព្រះយេស៊ូវថាគាត់សូមថ្វាយជីវិតរបស់គាត់ចុងក្រោយក៏សំពេលប៉ុន្មានស្រេចតែព្រះអង្គជាអ្នកដឹកនាំឲ្យគាត់បានជឿព្រះអង្គគាត់ថ្វាយជីវិតរបស់គាត់ទៅកាន់ព្រះអង្គពេលដែលប៉ាខ្ញុំចាប់ផ្ដើមជឿពួកយើងចាប់ផ្ដើមមើលពីការអស្ចារ្យទាំងនោះប៉ាខ្ញុំស្រាប់តែអាចទៅផ្សាយដំណឹងល្អអត់ដឹងមកកម្លាំងមកពីណាមនុស្សគេនៅលើកទេសោះមានកម្លាំងងើបឡើងក្នុងការដែលទៅផ្សាយដំណឹងល្អទៅបងប្អូនគាត់នៅខេត្តទៅអ្នកណានៅណីគាត់ផ្សាយមកអស់ចិត្តគាត់ថ្ងៃមួយបងយកគាត់ទៅឋានសួគ៌បាត់អត់ដឹងប៉ុន្តែអរគុណព្រះអង្គដែលឪពុករបស់ខ្ញុំម្ដាយរបស់ខ្ញុំគ្រួសាររបស់ខ្ញុំជឿព្រះអង្គហើយដល់ថ្ងៃនេះខ្ញុំបានជឿព្រះអង្គអញ្ចឹងមានន័យថាការជឿព្រះយេស៊ូវក៏ជាការលំបាកក៏ជាការស្រួលមានស្រួលមានពិបាកនៅក្នុងនោះអញ្ចឹងយើងនៅតែបន្តការទុកចិត្តព្រះអង្គហើយការទាំងអស់នោះហើយដែលធ្វើឲ្យយើងដឹងថាមានតែព្រះអង្គមួយគត់ដែលស្មោះត្រង់ជាមួយយើងដូចខ្ញុំខ្ញុំ share ពីបទពិសោធន៍ខ្ញុំតិចទៀតខ្ញុំជឿព្រះអង្គជឿជឿលេលើលេលើលក្ខណៈថាធុញណាយើងយើង feeling like យើងជឿព្រះអង្គពីក្មេងយើង feeling like ធុញហើយឈប់ជឿព្រះអង្គរយៈពេលប្រហែលជាចិត្ត10ឆ្នាំខ្ញុំកិច្ចខ្ញុំកិច្ចចេញពីព្រះអង្គថាតូចជឿព្រះយេស៊ូវយូរយូរថាអត់មានលុយអីសោះខ្ញុំគិតមកចិត្តខ្ញុំអត់មានឃើញឡើងជាអ្នកមានមហាសេដ្ឋីអីសោះហេតុអីខ្ញុំត្រូវជឿព្រះខ្ញុំសួរសំណួរខ្លួនឯងអញ្ចឹងដល់ពេលថ្ងៃមួយ It's so funny គ្រូគង្វាលរបស់ខ្ញុំចាស់គាត់ខំមកខ្ញុំគាត់ថាខ្ញុំទៅណាហេតុអីខ្ញុំឈប់ជឿព្រះអង្គព្រះអង្គសួររកខ្ញុំខ្ញុំថាខ្ញុំអត់ជឿព្រះយេស៊ូវណាចេះរកមនុស្សព្រះយេស៊ូវដឹងនៅណាបងណាអត់មានរូបរាងពិតប្រាកដអាហ្នឹងអ្វីដែលខ្ញុំនិយាយជាមួយគ្រូគង្វាលខ្ញុំណាហើយទាំងតែខ្លួនឯងជាអ្នកជឿព្រះអង្គតាំងពីក្មេងហើយខ្លួនឯងនៅតែអត់ដឹងថាព្រះអង្គនៅណាហ្នឹងយើងអត់ស្វែងរកព្រះអង្គពិតប្រាកដអាហ្នឹងរឿងពិតអត់ប្រឌិតការពិត ថ្ងៃមួយខ្ញុំចាប់ផ្ដើមស្វែងយល់ខ្ញុំចាប់ផ្ដើមរៀនឡើងវិញនៅក្នុងគម្ពីរទំនុកបង្កើនបានប្រាប់ខ្ញុំថាព្រះអង្គនឹងស្វែងរកខ្ញុំទោះខ្ញុំនៅកលៀតណានៅថ្មនៅឋានណាក៏ដោយក៏ព្រះអង្គនៅតែរកឃើញដែរព្រោះខ្ញុំជាកូនជាមកព្រះអង្គជាជាមដែលសំណប់ជាកូនសំណប់របស់ព្រះអង្គមកវិញព្រះអង្គថាចេះមកវិញខ្ញុំចាប់ផ្ដើមមកវិញខ្ញុំចាប់ផ្ដើមរៀនឡើងវិញថ្ងៃមួយខ្ញុំបានឃើញថាការអស្ចារ្យព្រះអង្គបានស្ថិតនៅលើជីវិតរបស់ខ្ញុំខ្ញុំធ្លាក់ដល់ទីណាខ្ញុំបាត់បង់អ្វីដែលខ្ញុំធ្លាប់មានបាត់បង់ប៉ារបស់ខ្ញុំជាទីស្រឡាញ់បាត់បង់ម៉ាក់ជាទីស្រឡាញ់គាត់នៅរួយប៉ុន្តែគ្រាន់ថាគាត់ឈប់ជឿព្រះអង្គប៉ុន្តែនៅតែព្រះអង្គឲ្យខ្ញុំម្នាក់ជាទីបន្ទាល់សម្រាប់គ្រួសារអ្នកផ្ទះខ្ញុំចាប់ផ្ដើមមើលគំរូក្មួយខ្ញុំអីចាប់ផ្ដើមបែររកព្រះអង្គប៉ុន្តែអត់ទាន់មានន័យថា100%ដូចប៉ារបស់ខ្ញុំប៉ុន្តែខ្ញុំសង្ឃឹមថាបងប្អូនយើងនៅទីនេះបន្តការអធិដ្ឋានសម្រាប់គ្រួសាររបស់ខ្ញុំហើយក៏បានជឿព្រះអង្គមកវិញពីព្រោះគ្រួសាររបស់ខ្ញុំគឺជាគ្រីស្ទៀនដែលតាំងពីទូចប៉ុន្តែឥឡូវគាត់ឈប់ជឿ អញ្ចឹងខ្ញុំគិតថាវាពិបាកពេលដែលយើងធ្លាប់ជឿព្រះអង្គហើយយើងឈប់ជឿគឺក្តីរបួសខ្លាំងមែនតើអញ្ចឹងសង្ឃឹមថានឹងមកវិញហើយបន្តមកតិចទៀតតកតងនឹងជីវិតវាវាដូចជារឿងកំប្លែងដែលខ្ញុំអឺជួបប៉ុន្តែនៅតែអរគុណព្រះអង្គដែលព្រះអង្គបានប្រទានបញ្ញាព្រះពរគ្រប់ការទាំងអស់ព្រោះអ្វីដែលខ្ញុំមាននៅថ្ងៃនេះគឺដោយសារអំណាចរបស់ព្រះអង្គដែលព្រះអង្គបានប្រោសមិនមែនជាអ្នកមានស្ដុកស្ដំប៉ុន្តែព្រះអង្គឲ្យជីវិតមួយដែលអាចរស់នៅបានដូចគេដូចឯងសមរម្យតែកាលពីមុនយើងពិបាកមែនតើប៉ុន្តែព្រះអង្គបានប្រទានពរមកពីការទាំងអស់នោះចេះតែមានហើយថែមទៀតថែមទៀតដែលមកពីព្រះអង្គមិនមែនជាអ្វីដែលយើងរកខ្លួនឯងប៉ុន្តែបានមកពីព្រះអង្គដោយសារការប្រទានពរពេលខ្លះពិបាកប៉ុន្តែព្រះអង្គបានទុកការលំបាកនោះហើយព្រះអង្គបានចូលមកព្យាបាលព្រះអង្គបាននៅជាមួយព្រះអង្គបានកំសាន្តចិត្តពេលខ្លះសង្ឃថាខ្ញុំធ្លាប់មានជំងឺមួយដែលគេហៅថាអ៊ីស៊ូមៀខ្ញុំមកដឹងថាមិនទេអាហ្នឹងជំងឺដូចដូចជំងឺគេងពេលយប់អត់លក់ណាមានន័យថាយើងគេងយើងគេងពេលយប់ទៅយើងគេងភ្ញាក់ភ្ញាក់ហើយយើងគេងបាន1ម៉ោង2ម៉ោងខ្ញុំមានអាជំងឺហ្នឹងមួយគឺជាអឺវាអាចនឹងឈានទៅដល់ស្តៀងមួយលោកគុភៈដែរតែតែជំងឺហ្នឹងមានយូរយូរទៅយើងអាចភ្លេចការចងចាំអញ្ចឹងពេលខ្លះទៅខ្ញុំរៀងភ្លេចតិចតិចដែរឃើញខ្ញុំអាយុតិចទេប៉ុន្តែ actually ខ្ញុំមានជំងឺមួយដែលពិបាកប៉ុន្តែខ្ញុំអរគុណព្រះអង្គដែលព្រះអង្គព្យាបាលខ្ញុំខ្ញុំអត់មានប្រើថ្នាំអីទេឥឡូវ8ម៉ោងគេងធម្មតាអរគុណព្រះអង្គចាអាមែនចាសូមផ្សាយពាណិជ្ជកម្មប៉ុណ្ណឹងហើយយើងនឹងបន្តការដែលយើងនឹងអធិដ្ឋានសម្រាប់ដង្វាយនៅថ្ងៃនេះសូមឲ្យលោកគ្រូភិរុនអធិដ្ឋានសម្រាប់ដង្វាយនៅព្រឹកនេះផងដែរចាសូមអញ្ជើញលោកគ្រូភ្លេងទៅទៅទៅអូសុំទោសមិញខុសឈ្មោះបងស្រីលក្ខអីបងមិញពាណិជ្ជកម្មខុសសូមអធ្យាស្រ័យបង